ទូចិតនឹងប្រពន្ធលេងលះផឹកស្រាស្រវឹងស្រឹងស្រឹងបរោះមន្ណែបានយកក្បិតចង់ស្រួយបំរុងអាកោប្តិចជីវិតខ្លួនឯង បារម្ភម្នាក់ទៅចិត្តនឹងប្រពន្ធលេងលះជាច្រើនឆ្នាំមកហើយក៏បាន ཕ ឹកស្រាវងស្ទើរៀងរាល់ថ្ងៃព្រមទាំងសេបគ្រឿងញៀនទៀតផងលុះដល់វេលាម៉ោង9:00និង10:00នាទីព្រឹកថ្ងៃទី9ខែមេសាឆ្នាំ2024គណៈដែលស្រាវងស្រឹងស្រឹងក៏បានអាចកនិងកំបិតបំរងផ្ដាច់ជីវិតខ្លួនឯងនៅក្នុងផ្ទះរបស់ក្មួយប្រុសស្ថិតនៅក្នុងភូមិប្រៃសໍខាងលិច សង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញបរិការខាងលើនេះមានឈ្មោះថាឈៀងបុរាភេទប្រុសអាយុ54ឆ្នាំមានលំនៅឋានក្នុងភូមិភ្នៅឃុំភ្នៅស្រុកមេមត់ខេត្តកំពង់ចាមហើយបានប៉ុនប៉ងសម្រាប់ខ្លួនឯងនេះពុំបានសម្រេចឡើយដោយសារតែគ្រឿងប្រុសរបស់គាត់មកធ្វើការជួយទាន់ពេលវេលា បាត់តាមការរាយរាល់ពីឈ្មោះថាច័ន្ទសុធិរាភេទប្រុសអាយុ44ឆ្នាំដែលត្រូវជាក្មួយប្រុសរបស់បារោះរូបនេះបានប្រាប់ឲឹងផងដែរថានៅព្រឹកថ្ងៃទី8ខែមេសាឆ្នាំ2024បារោះជាពូរូបនេះបានមកលេងផ្ទះរបស់គាត់ហើយគាត់ក៏បានទទួលស្ណាក់នៅហូបបាយជុំគ្នាទៀតផងក្រោយមកក៏បានធ្វើការស្ណាក់នៅក្នុងផ្ទះរបស់គាត់រហូតដល់ថ្ងៃកាត់ពូរបស់គាត់ក៏បានយកកំបិតចិត្តបន្លាយអាកោសម្រាប់ខ្លួន ប៉ុន្តែចៃដនគាត់បានដាល់ចਿੰញពីក្នុងបន្ទប់ខើញតន់ក៏បានទៅជួយហើយព្រមទាំងស្រែកឲ្យអ្នកជិតខាងនឹងមកធ្វើការជួយតន់ពេលវេលាផងដែរ ប្រពုតិតដតដែលបានបន្តឲ្យដឹងទៀតថាបានធ្វើការរីកការទៅកាន់นครបាលប៉ោះរដ្ឋបាលប្រិយសហើយนครបាលក៏បានធ្វើការមកដប្លិមៗរួចឲ្យហៅរົດយន្តសំគ្រោះមន្តីពេទ្យបងឯចដកោដឹកយកទៅធ្វើការសំគ្រោះភ្លាមៗក្មួយប្រុសរូបនោះបានបញ្ជាក់ទៀតថាជនរងគ្រោះជាពូបានលែងលះប្រពន្ធជាច្រើនឆ្នាំមកហើយគាត់តែងតែ ཕ ឹកស្រាជាប្រចាំហើយគាត់បានប្រាស្រានូវសាររធិធាញញានថែមទៀតផង រវងស្រាបើកបោររថយន្តទៅបុកជាមួយនឹងរថយន្តដែលជាប់ស្ងៀមរួចក៏បន្តទៅបុករះបងគោភ្លើងបណ្តាលឲ្យរងការខូចខាតយ៉ាងដំណំ បុរសវ័យចំណាស់ម្នាក់បានបើកបដរົດយន្តមួយគ្រឿងម៉ាកឡូស៊ីស GX450 ទាំងស្ថានភាពស្រវឹងខ្លាំងក៏បានរៀបចង្កូតទៅបុកជាមួយនឹងរថយន្តម៉ាកកូរ៉ូឡាមួយគ្រឿងទៀតដែលចតចោលនៅមុខក្លៀងមណ្ឌលវត្តនិកកវ័នមិនព្រមឈប់ដោះស្រាយបន្តលបឿនបើកបដរົດត្រូវបានប្រជាពលរដ្ឋជិះប្រដែងតាមពីក្រោយរហូតដល់ផ្លូវទំនប់70ផ្លូវ273ក៏ជ្រុលទៅបុកជាមួយទៅនឹងបង្គោលភ្លើងស្តុបបាក់អស់មួយដើមនិងរបងផ្ទះប្រជាពលរដ្ឋរោងការខ掘ខាតទើបធ្វើការខាត់ខ្លួនបាន ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះផងដែរបង្កមានការភ្ញាក់ផ្អើលនៅវេលាម៉ោង11:00នាទីយប់ថ្ងៃទី9ខែឧសភាឆ្នាំ2024ស្ថិតនៅតាមបណ្ដោយផ្លូវ273ហៅផ្លូវតំណព60ក្នុងសង្កាត់ទួលសង្កែទី1ខណ្ឌឫស្សីកែវរាជធានីភ្នំពេញ យោងតាមកាមេរ៉ាសវត្ថិភាពបានឲឃើញនឹងដឹងមុនពេលកាត់ហេតថាគេឃើញរົດយន្តសេរីទំនើប Mazda CX451 គ្រឿងព ò ខ្មៅពាក់ស្លាកលេខភ្នំពេញ 2BX1983 បើកបដដោយបរិសុទ្ធវិជ្ជាណាស់ម្នាក់ទាំងការធ្វើដំណើរទិសដៅពីត្បូងមុខជើងលបឿនយ៉ាងលឿននឹងស្ថានភាពស្រវឹងស្រាខ្លាំង ខណៈមកដល់ចំណុចកាត់ហេតខាងលើនៅមុខនៅវត្តរាជកវ័នក៏បានរេចង្កូតទៅបុកជាមួយនឹងរថយន្តម៉ាក Corolla មួយគ្រឿងដែលគ្មានស្រាក់លេខចំពីក្រោយរោងការខូយខាតហើយម្ចាស់រថយន្តបង្កមិនព្រមឈប់ដោះស្រាយនោះទេក៏បានបន្តលបឿនបើកបော်រថទៅមុខបន្តទៅបានបងប្អូនប្រជាពលរដ្ឋជិះប្រដាញ់តាមពីក្រោយប្រផាភិញរហូតមកដល់ផ្លូវ273ក៏បានហោះទៅបុកកង្កុលភ្លើងស្ទប់បាក់អស់មួយដើមនិងបុករងផ្ទះបងប្អូនប្រជាពលរដ្ឋនៅក្បែរនោះរង ការខ掘ខាតហើយរថយន្តបង្កបានដាំទីងក្បាលចូលទៅក្នុងចំណត់អាកាសក្រំដីទៅមុខលែងរួចសំណាំងល្អដែលមិនបង្កគ្រោះថ្នាក់ដល់មនុស្សដោយគ្រាន់តែរងការខ掘ខាតតែបង្គោលភ្លើងស្ទប់មួយដើមនិងរបងអាកាសក្បែរនោះអស់មួយចំនួនតែប៉ុណ្ណោះពីខ្ញុំបាទពូម៉ា TV5 Online News